ចាសសូមគោរពនឹងជម្រាបសួរប្រិមត្តជាទីរាប់អានគ្នាផងដែរសូមលើកយកព័ត៌មានកំសាន្តដែលតាក់ទងទៅនឹងចិត្តខ្លាចជាកូនក្រមុំទាំងរដ្ឋាហ៊ានបើកកាយឬគូស្នេហ៍បែបនេះមានលក្ខលៀមចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំកាលពីប៉ុន្មានថ្ងៃមុនតារាសម្ដែងទាំងរដ្ឋាបានបង្ហាញអារម្មណ៍រំភើបរកដួលជាពុនពេកគណៈគូស្នេហ៍សំឡប់ចិត្តបានរត់ជង្គង់សូមនាងរៀបការយ៉ា
ាំងមិនជួបមិនឆាប់ទាំងរដ្ឋានឹងបានស្លៀកឈុតក្លាយជាកូនក្រមុំដ៏ស្រស់ស្អាតតែយ៉ាងណាមុននឹងកាន់ដៃគូស្នេហ៍ក្លាយជាប្តីប្រពន្ធស្របច្បាប់តារាសម្ដែងស្រីរូបនេះក៏បានទម្លាយថានាងនិងគូស្នេហ៍ក៏ឈ្លោះគ្នាញឹកញាប់ដែរគ្រាន់តែឈ្លោះគ្នាយ៉ាងណាក៏មិនដែលឈប់ស្រឡាញ់គ្នាដែរទំប្រថាក៏បានបើកកាយពីស្នេហារបស់នាងថាតាំងពីស្រឡាញ់គ្នាមកយើងក៏ឈ្លោះគ្នាញឹកញាប់ប៉ុន្តែយើងមិនដែលឈប់ស្រឡាញ់អីតិចទេទោះបីឈ្លោះគ្នាខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែក៏មិនដែលឈប់ស្រឡាញ់សូម្បីតែបន្តិចហើយមានតែស្រឡាញ់កាន់តែខ្លាំងទៅវិញបើខ្ញុំធ្វើអ្វីមួយមិនល្អគាត់ក៏បានប្រាប់ខ្ញុំហើយខ្ញុំក៏ដូចគ្នាតែងតែជួយដាស់តឿនគ្នាចង់ឲ្យយើងទៅនៅជាមួយគ្នាបែបនេះឲ្យបានយូរយូរនឹងជារៀងរហូតទៅព្រោះយើងនៅមានរឿងច្រើនទៀតដែលត្រូវធ្វើជាមួយគ្នាចា៎នេះគឺជាពាក្យពេចន៍ដែលអ្នកនាងទាំងរដ្ឋាបានបង្ហោះនៅក្នុងបណ្ដាញសង្គមទំនាក់ទំនងផងដែរខ្ញុំឃើញថាគូស្នេហ៍មួយគូនេះគឺពិតជាផ្អែមល្ហែមមែនទែនជាពិសេសនោះគឺចា៎ដៃគូរបស់អ្នកនាងបានចាស់ surprise តែម្ដងគឺសូមនាងរៀបការនៅលើទូកឯកជនមួយអ្នកណាដឹងហើយក៏រំភើបជំនួសដែរតែតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រទៅលើ FB ទៅលើ YouTube របស់អ្នកខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅប្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់អ្នកខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពីពេចសម្ដែងទាំងឡាយមិនសម្រម្ងក៏សំខាន់ទេពេលទៅទុកជំនុំផងដែរចាសសូមអរគុណក៏សូមជម្រាបលា